សេចក្តីជូនដំណឹងស្ដីពីការទទួលពាក្យរបស់បងប្អូនប្រជាពលរដ្ឋដែលបានកាន់កាប់និងអាស្រ័យផលជាក់ស្ដែងលើទីតាំងដីកម្រប្រៃឈើនិងតំបន់ការពារធនធានធម្មជាតិដែលស្ថិតក្នុងដែនសមត្ថកិច្ចក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងបរិស្ថានយោងសេចក្តីប្រកាសព័ត៌មានលេខ05ប្រកាសចុះថ្ងៃទី3ខែកក្កដាឆ្នាំ2020ស្ដីពីលទ្ធផលកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រី លិខិតលេខ013កដដពចុះថ្ងៃទី6ខែសីហាឆ្នាំ2020របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលិខិតលេខ611សនបសថចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2020របស់ក្រសួងបរិស្ថានរដ្ឋបាលខេត្តពោធិ៍សាត់សូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋដែលបានកាន់កាប់និងអាស្រ័យផលជាក់ស្ដែងយូរឆ្នាំនៅលើទីតាំងដីកម្រប្រៃឈើនិងតំបន់ការពារធនធានធម្មជាតិដែលស្ថិតនៅក្នុងដែនសមត្ថកិច្ច กระทรวงกสิกรรมรุกค้าประมัยนังนิสานนึงกระทรวงปริธานทัดขนงภูมิศาสตร์ขัดโปสันสมมกนักเปียสนาสมโนตามสลาคมสังกัดดอยดำเรบจอบมวยจมวยเอกสาแปะปอนมวยจำนวนเมียนโดยคางเคราอัตสัญญาบันสืบเพอครูซาหรือสืบเพอสนาเนวเอกสาบเจ้าการกับใดทลีลิขัดติงลุหรือเปียสนาสมการกับประประหรือลิขัดปฏิเสธหรือมันสมกอลเสร็จการกับประประใดทลีหรือนึงมันสมกอลอัจฉริยะวัตถุ ទទួលបានសេចក្តីជូនដំណឹងខាងលើសូមបងប្អូនប្រជាពលរដ្ឋរស់រានមកដាក់ពាក្យនៅសាលាឃុំសង្កាត់ឲ្យបានទាន់ពេលវេលានៅរៀងរាល់ម៉ោង ថ្ងៃ ពុធ 6 កើត ខែ អាសត់ ឆ្នាំ ជូត ទោស័ក ពុទ្ធសករាជ 2564 ពោធិ៍សាត់ ថ្ងៃ ទី 23 ខែ កញ្ញា ឆ្នាំ 2020 អភិបាលខេត្ត ហត្ថលេខា នត្រា ម៉ៅ ធនន